ចំ វីដេអូហ្នឹងផ្ញើទៅអាគ្រឿនណា ប៉ាណាឃ្លានតរ៉េនមកដល់ភ្នំពេញឃ្លានហូបតរ៉េនមកដល់ភ្នំពេញអាគ្រឿនមកទិញតរ៉េនឲ្យប៉ាតរ៉េនខ្ចីនេះនេះឲ្យមើលមើលអាគ្រឿនឲ្យមើលមើលឲ្យប៉ាហូបមិញហ៎ឯបែបហ្នឹងឲ្យមើលនេះហ៎តរ៉េនអញ្ចឹងហ៎ឲ្យប៉ាហូបមិញណា តរេស្ទើ ឪឃ្លានតរ៉េនឪឡើងមកដល់ភ្នំពេញឲ្យកូនទិញតរ៉េនឪអញ្ចឹងអាគ្រឿនឯឯណាគ្រឿនហ៎អានេះឡាឪហូបមិញឪហូបមិញហ៎ឪឃ្លានតរ៉េនជុំស្រែកស្រាក់មកដល់ភ្នំពេញសុំឡានគេជិះមកដល់ភ្នំពេញឃ្លានតរ៉េនវាទិញតរ៉េនឲ្យឪមួយឲ្យតរ៉េនឆៅទៀតតរ៉េនខ្ចីទៀតអើយពិបាកណាស់ មិនទុំ ឯងណាចុះផ្លែឈើយើងមកនេះបាទផ្សារនេះវិញមកអូន ហ្នឹងហើយ នេះផ្លែឈើ អូយ ទិវាគុណពុក អានេះឆ្ងាញ់តែ បាទទិវាគុណពុកយើងទិញកាដូជូនឪអីណាឪដល់ឪហូបកើតមក ទី ឯងអត់មាននឹកគឺអនុស្សាវរីយ៍កាយនោះជួយឲ្យមិនខ្លះឪអាគ្រិនពីទូចតោកមែនទេ អាប៉យតោកអាប៉យទៅ អាគ្រិនអាគ្រិនអាគ្រិនអត់តោកទេ អត់ទេ អាប៉យនឹងតោកមកខាង តោកឲ្យលៀបយកអាផេះផេះប្រចាក់មកលៀបបងមួយទឹកបាយជាផេះប្រចាក់ ផ្លោកវានឹងមកខាងធំខាងតូចខ្ញុំមកព្រលឹមឡើងលុញផ្លោកប្អូនឲ្យស្មើគ្នាសួរឪប្រវត្តិកំសត់ណាមែនឪអាប៉យនឹង តោកទៅបង តោកបើថាមកខាងប៉ុណ្ណេះមកខាងប៉ុណ្ណេះផ្លោកវានៅឲ្យខ្ញុំឪព្រលឹមឡើងឪប្រើខ្ញុំមុនទៅរៀនលុញផ្លោកប្អូនរៀនរាល់ព្រឹកជាមួយផេះជាមួយទឹកបាក់ ផេះអាផេះព្រៃប្រចាក់ដល់ព្រៃប្រចាក់អាផេះនឹងដល់មិនដាច់មួយទឹកបាយជូរ ហ្នឹងហើយតម្រាំបងប្អូនផ្លោកស្មើឥឡូវសូមមើលឲ្យមើលទេ អាផេះបកែអាផេះបកែ ហើយឪជំនាន់ពីក្មេងហ្នឹងពេលពួកខ្ញុំកើតមកពេលនំពេលអាចអីបានខោទំនំអត់មានខោទំនំនឹងប្រើគេហ្នឹង មានតែដល់តែនំទៅមកសេរី នំអីនំទៅ គឺ ហើយចុះនំដាក់កទៀលមិនចេះកទៀលទៅ ធម្មតាហើយអានោះ អញ្ចឹងអត់មានកតបអីមានអីទេ គាត់ក្រក្រតែពោះបានហើយនំទៅនំទៅ ឥឡូវក្មេងឥឡូវគេមានខោទឹកនោមឪ អឺ សម័យឥឡូវក្មេងសម័យឥឡូវគេមានខោទឹកនោមបាទហើយបងប្អូនអរគ្នានេះទិវាគុណពុកនេះខាងជូជូអេនផូនេះក៏មានកដោឲ្យខ្ញុំមួយដែរសម្រាប់អឺនេះឪនេះកដោ ហើយ ស្អែកអីមើលគេឲ្យខ្ញុំ អា បាទខ្ញុំជូនដល់ឯងតខោទំនំជូជូអេនផូនីហ្នឹងគឺជួយដល់គ្រួសារយើងឲ្យគ្រួសារយើងនឹងបានរស់ស្រួលបានបានថាម៉េចបានថាមកយកកូនស្លៀកតែមួយខោគឺទាស់ភ្លឺហ្មងមិនបាច់ហត់ងើបផ្លាស់ខោទំនំកូនទេ ឥឡូវសម័យគេទំនើបអញ្ចឹង បាទអត់បាច់ងើបផ្លាស់ខោទំនំកូនអូអូអូនេះសិលរបស់ក្មេងៗនេះអូឪធំលើនេះអូអានេះខោទឹកនោម នេះរបស់ក្មេងរបស់ចាស់ ឪឯងទៅស្លៀកបានដែរមិនបាច់ហត់តែងើបទំនំទេឪឯងស្លៀកតែមួយឪឯងមិនបានទាស់ភ្លឺ អត់ទេឯងរកដាក់កដងក្នុងចុងជើង អូបាច់ដាក់កដងទេដាក់ខោទឹកនោមទៅ ដាក់កដងក្នុងចុងជើងដើរឆ្ងាយជើងជើងហ្នឹង បាទអានេះសិនយ៉ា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 ក្នុងនេះជានំពៀឪនំពៀនំពងទាអីហ្នឹងនេះបងប្អូនអរគ្នាខោតនំជូជូអិនផូនីនេះគឺជួយឲ្យគ្រួសារយើងមានសុភមង្គលដោយសារយើងបានគេងស្កប់ស្កល់ជាមួយនឹងកូនតូចៗរបស់យើងយើងមិនបាច់ហត់ងើបផ្លាស់ខោតនំកូនទេដោយសារយើងឲ្យកូនធ្វើតែមួយខោកូនគេងបានទល់ភ្លឺតែម្ដងកូនភ្ញាក់ឡើងគឺថាមានធម៌ពលហើយសប្បាយរីករាយអញ្ចឹងអ្នកម្ដាយដែលឆ្លាតវៃក៏តែងតែប្រើជាមួយនឹងខោតនំជូជូអិនផូនីអញ្ចឹងទិវាគុណពុកនេះគឺមានកដោនំពៀពីជូជូអិនផូនីក៏ដូចជាផ្លែឈើហើយចំណែកឯតរ៉េននៅគ្រឿននេះគ្រឿនយកទៅឲ្យគ្រួសារអាស៊ីវិញណាគ្រឿនតរ៉េននេះឲ្យហូបខាទេ ស្ទើ បាទអញ្ចឹងបងប្អូនអរគ្នារីករាយជាមួយនឹងទិវាគុណពុកថ្ងៃទី15បាទអរគុណច្រើនសូមសុខសប្បាយទាំងអស់គ្នាហើយជូនពរប៉ាសុខភាពល្អបាទបាយបាយ។